លោកណាតូចតូចឯងរៀនសូត្រអីមកតូចជពាក់ថ្លៃខារបើកគេសងអត់ទាន់រួចណាហើយលោកនៅអត់ឆ្ងាយហ្មងទេលោកនៅវត្តសាសនាខ្មៅអត់ណាលោកនេះតូចតូចលោកថាទាត់មកជើងងាប់20អីធ្វើមើលងាប់ធ្វើមើលនេះណាប៉ិនលោកនឹងច្រើនមែនញោមលោកច្រើនណា350បន្តិចទៀតទៅចិត្តមក300ក្រាស់នឹងប្រសងនៅប្រាសាទនេះខ្មៅនៅបួស50នាក់ទៀតនឹងវត្តប្រាសាទនេះខ្មៅអញ្ចឹងដល់ទៅពេលលឺសូរថាបានធ្វើបុណ្យជាមួយប្រសងច្រើនសบายចិត្តណាញោមលោកចាស់ក៏សบายចិត្តដែរមែនទេញោមហើយមានមុខមានមាត់នេះជាវត្តឯងឆ្នាំហ្នឹងក៏ដូចហេងមេះវិញបានទីមកពីនេះនេះដល់ធ្វើបុណ្យក្នុងវត្តដូចមានមុខមានមាត់ថ្ងៃហ្នឹងឯងមែនទេលោកចាស់ទៅវិញសម្រាប់សម្រាប់តែញឹមបាត់មាត់អត់ចិត្តទៅផងនឹងលោកអាចារ្យហ្នឹងហើយមិនដល់ណាភ្លេចបាទទៀតហើយទេសនាដល់ដល់អើយហោកៈសម្បត្តិមែននេះអកតេសម្បត្តិសឡំហោកៈសម្បត្តិនិងកតេសម្បត្តិហ្នឹងបានតែយើងមានទ្រព្យសម្បត្តិអីចេះបែងចែកឥឡូវញោមថ្ងៃនេះមកធ្វើក្នុងវត្តឯងកប់ទុកនៅក្នុងពុទ្ធសាសនាណាញោមនឹងមកធ្វើបុណ្យជាមួយព្រះសង្ឃអីតើធ្វើបន់នៅក្នុងវត្តចេះហើយញោមមិនមែនមិនចេះគិតមិនចេះគូទេញោមចេះគិតពីចុះប្រសងត្រូវប្រគេនមួយអង្គប្រមាណមានសម្ពុទ្ធស្លាដកឥឡូវយើងមកធ្វើបន់ក្នុងវត្តយើងមើលទៅប្រសងនៅទីនេះចង្ហាន់អីការឆាន់នេះដូចជាមិនសូវគ្រប់គ្រាន់អញ្ចឹងឧបធម្មបន្ថែមទៀតមែនទេញោមហ្នឹងហើយប្រគេនគ្រូចោតិកាទៅឲ្យមុខយើងសប្បាយបន្តិចនឹងប្រគេនប៉ណ្ណេះប៉ណ្ណេះទៅឧបធម្មចង្ហាន់ប្រសងឬកសាងនេះកសាងនោះអញ្ចឹងទៅមែនទេញោមអាត្មាឃើញអ្នកអាមេរិកមកធ្វើបុណ្យគាត់ច្រើនតែធ្វើអញ្ចឹងប៉ុន្តែញោមធ្វើអញ្ចឹងអត់ទេមែនដូចគ្នាទេញោមមែនទេបើគាត់អ្នកអាមេរិកយកលុយមកបានច្រើនបានផងយកបានបន្តិចយើងចៃលុយអ្នកស្រុកខ្មែរធ្វើសិនយកបាន9,999ដុល្លារអត់បាន10,000ផងអេមិនមែនចៃលុយព្រះអង្គគ្រូសិនលុយច្រើនគេទៅចូលបុណ្យបួនណាស់ហើយចាំបើញាតញោមអើហ្នឹងទី2ឲ្យចូលទី3ទី3សទ្ធាសម្បទាបញ្ញាប់ជាប់យកកុំឲ្យគេធុញនោះពេកនៅសទ្ធាសម្បទានេះដល់ព្រមដោយការជឿហើយជឿនឹងដោយមានបញ្ញាពិចារណាឲ្យត្រឹមត្រូវណាកុំចេះតែជឿតាមគេលេងឡងជឿផ្ដេសផ្ដាស់ញោមខ្លះជឿតែផ្វាយអង្គមគោហ្នឹងឯងចេះជឿដែរញោមជឿមានទេអ្នកខ្លះតែផ្វាយអង្គមគោអ្នកខ្លះទៅនឹងអត់យល់មិនជឿខ្លះញោមហើយញាតញោមពុតបោសັດខ្លះគាត់អត់ញោមអាត្មាអធិស្ឋានញោមតិចចុះញាតញោមខ្លះគាត់ធ្វើគ្រូធ្វើអីចឹងណាញោមជឿដល់អាត្មាមិនដឹងតែគាត់ថាញោមខ្លះធ្វើគ្រូវាអត់ទំនងពេលចូលអត់ទាន់បានវាយពិនពៀតមកគ្រូចូលបាត់ណាអូនៅភ្នំសូច្រើនណាហ្នឹងហើយគាត់តាមប៉ុតណាអ្នកធ្វើគ្រូញោមបើចេះធម៌បានត្រូវបានល្អមកញោមជឿបើចេះធោះហើយបើសិនជាធ្វើគ្រូហើយដូចរំមកព្រះវិញវាមិនត្រូវញោមអាហ្នឹងនាងគេចាញ់ព្រះអង្គនឹងព្រះហុងក្នុងព្រះហុងហ្នឹងមែនហ្នឹងហើយចាញ់ព្រះអង្គប៉ុន្តែញោមធ្វើមិនធ្វើទៅអត់ត្រូវអាត្មាមិនដឹងតែគាត់ប្រាប់កន្លែងណាកុំចេះជឿដេះដាស់ពេកណាញោមមុននឹងជឿអីហ្នឹងចេះពិចារណាគិតផងដូចជឿប្រសងញោមជឿថាធ្វើបន់ជាមួយប្រសងបានបន់នេះញោមជឿព្រះអង្គលោកអ្នកបុសត្រត្រង់សពើកោសាយផោះលោកអត់មានផ្ទះទេប្រសងនឹងនោះមកបុសមានស្អីគេញោមមានតែប៉ុណ្ណឹងមានតែប៉ុណ្ណឹងអត់មានផ្ទះអត់មានសំបែងអីទេប៉ុន្តែនិយាយអញ្ចឹងប៉ះពាល់ទៀតអត់ផ្ទះអត់សំបែងស្រាប់ដល់ពេលប្រសងលេងស
្រាប់តែយករបស់នេះរបស់នោះយកទៅជូនញោមប្រុសញោមស្រីញោមខ្លះនិយាយដើមមកដល់មែនទេញោមជឿលោកនោះបួនបួនសំទ្របយកឲ្យញោមលោកហ្មងអីជឿមានទេអត់ទេលោកយកទៅបានសំខាន់លោកយកទៅមិនមែនទ្របរបស់វត្តទេគឺជាទ្របកម្លាំងញើសឈាមរបស់លោកលោកទៅទេសនាទៅបន់ទៅទានអីទៅដូចញោមឈឺទៅមើលញោមយកញោមទៅពេទ្យយកញោមទៅអីទិញស្អីឲ្យញោមហូបអាហ្នឹងអត់បាបទេណាញោមអាហ្នឹងបានបន់អាហ្នឹងយើងចេះជឿអញ្ចឹងណាញោមកុំដល់ដល់ពេលយករបស់របរបន្តិចតួចអីយកទៅជូនញោមប្រុសញោមស្រីញោមខ្លះជាបកាយឬគុណបកាយពីបកាយជ្រីណាញោមប៉ុន្តែសុកនេះអត់មានទេគេសំនឹងល្អអស់មនុស្សសុកនេះសិនល្អមើលមុខអស់សិនល្អមកមានអាក្រក់មួយនេះមុខនេះបាញ់អាណិតយាយរួចតស៊ូមឹងនឹងបានអីចាំស្ដាប់នេះចាំស្ដាប់ព្រះអង្គគ្រូនេះបើអាត្មាលោកគាត់មិនចាំស្ដាប់ទេញោមចាំស្ដាប់តែមកជំនៀងបើអាត្មាទេយាយយូរតិចហ្មងចឹងអេធុញយាយយាយធុញហ៎អត់ធុញទេធុញអត់ធុញយាយវិញយាយនឹងសັບអូននឹងសັບនេះរឿងអីនឹងសັບនឹងសັບយូរយំយាយធុញដល់ដឹងមកបានតទៅទៅវិញនឹងជីផ្លូវណាទៅវិញជាផ្លូវដែរធ្វើមុខងាប់តាមផ្លូវផ្សេងហ្នឹងផ្លូវនឹងបាក់ទៅទី3ហ្នឹងសទ្ធាសម្បទាដល់ព្រមនៃការជឿណាញោមឲ្យតែញោមជឿឲ្យបានតែយើងខំប្រឹងចំណាយធនធានទ្រព្យសម្បត្តិហ្នឹងធ្វើបន់ថ្ងៃហ្នឹងជឿតែធ្វើបន់ឲ្យបានបន់កប់ទុកសម្រាប់ភពខាងមុខទៀតចំណុចទី4ព្រះអង្គលោកសម្ដែងថាបដិគិអកសម្បទាណាញោមបដិគិអកសម្បទានេះគឺយើងដល់ព្រមនៃការលះបង់តិយទានតិវធោឲ្យទៅដល់បដិគិអកមាត់មកសួរញោមនៅស្រុកនេះញោមស្គាល់បដិគិអកៈហ៎ស្គាល់ទេស្គាល់អត់អញអត់ស្គាល់ហ៎អត់ស្គាល់បដិគិអកៈឥឡូវឧទាហរណ៍ថាព្រះអង្គគ្រូផលវិធីពងអង្គុយអង្គុយស្រាប់តែញោមយកភេសជ្ជៈមកកំប៉ុងទៅប្រគេនព្រះអង្គគ្រូទៅជាអីត្រូវជាបដិគិអកៈអ្នកទទួលទានហ្នឹងហើយនឹងបដិគិអកៈអ្នកទទួលទានពីឧបាសកបាសិកាប្រគេនឥឡូវយើងថ្ងៃនេះយើងថ្ងៃស្អែកក្តីយើងធ្វើទានជាមួយបដិគ្គាកៈហ្នឹងគឺអ្នកទទួលទានជាពិសេសប្រសងច្រើនស្អែកទៅញោមដាក់បាតលោកញោមអីមានដាក់បាតលោកទេមិនបាច់រាប់បាទេស្អែកយកដាក់បាតដាក់ចុះបើ75ដល់បាត75ហើយនឹងស្អែកហ្នឹងយើងដាក់បាតប្រសងញោមឲ្យប្រសងគោចោឬក៏ញោមអត់ទេឲ្យលោកដើរបាន់ឬក៏មិនឯលោកញាតញោមខ្លះគាត់ពេលគេដាក់បាតប្រសងគេច្រើនតែរៀបចំជាជួរអញ្ចឹងមកគេមានមីមានសពុតស្លាដកមានភេសជ្ជៈអញ្ចឹងណាប្រសងលោកនិមន្តទៅយើងដាក់ទៅនឹងដាក់ឲ្យភេសជ្ជៈអីមកកំប៉ុងអញ្ចឹងទៅមីមកកញ្ចប់ពីកញ្ចប់អីទៅអីមែនចាំបាច់តែម្ចាស់ប៉ុននេះនិយាយតាតាហ្នឹងស្អែកហ្នឹងដូរលុយទុកឲ្យយប់ហ្នឹងដើរដូរលុយឲ្យបើថាអត់ដូរវាអាត្មាឲ្យនេះអត់យកកន្ទុយយកចុងនេះទុកដាក់បាតលោកមួយអង្គ100លុយខ្មែរក៏បានដែរញោម75អង្គអស់ប្រមាណមួយអង្គ500ក៏បាននឹងស្អែកហ្នឹងទៅពីប្រសងលោកតបិនបាទលោកមានថងយាមលោកបួយហ៎ប៉ុន្តែមិនគេចោលអាលោកថងយាមទេណានេះលោកថងយាមមិនលោកមែនតែនមិនចោលថងយាមទេណាប្រសងលោកបិនបាទទៅញោមមានបាយដាក់បាយទៅហើយមានតីវត្ថុតីយទានតិចតួចយើងដាក់ទៅប្រគេនបច្ច័យលោកមួយអង្គ1000ឬមួយអង្គ500ទៅអាហ្នឹងវាល្អម្យ៉ាងដែរញោមឲ្យវាអត់ងាយបានធ្វើឯងចាស់តាមប៉ុនចាំបាត់គូដោះលឿនញោមចាំបាត់គូចុងក្រោយចាំឲ្យញោមដាក់មុនញោមចុងក្រោយបាត់គូមកមានប្រមាណនេះប្រមាណប្រគេនប៉ុណ្ណឹង
អីដល់ប្រសងលោកបិណ្ឌបាទចឹងញោមបានបច្ច័យបានទីទានអីសម្ភារៈអីទៅយកទៅប្រើទៅប្រៃទៅលោកសบายចិត្តរៀនសូត្រនឹងបានលុយបានអីទៅរៀនទៅសូត្រនឹងបោះលោកដែរហើយយើងធ្វើប៉ុននឹងវាធ្វើត្រូវអាត្មាចូលចិត្តធ្វើប៉ុនតែមានលោកច្រើនទេលោកតិចមិនសូវចង់ធ្វើប៉ុន្មាននឹងធ្វើលោកច្រើនបានប៉ុនច្រើនដែរញោមហើយបិណ្ឌនៅពេលដែលញោមដាក់បាទទៅញោមទាំងអស់គ្នាទាំងញោមលឺហ៎អញ្ញមដាក់ឲ្យសពះដាក់សពះឲ្យញឹមកុំកញ្ញូវលឺឯងញោមហើយជាពិសេសញោមស្អែកមើលនេះរកកន្លែងអង្គុយស្រួលបុលដល់តែឈរមិនបានយូរទេនឹងរកកន្លែងអង្គុយឲ្យស្រួលបុលខ្ចីឲ្យស្អីគេកៅអីមួយរៀងខ្ពស់បន្តិចមកដាក់បាទប្រសងទៅព្រោះថាយើងឈរបាក់ឈរនឹងប្រសងលោកមុនទៅជាជួរបោះលោកជាបន្ទាត់បោះលោកអញ្ចឹងទៅដល់ទៅពេលបាន់បាទឲ្យមុនលោកឆានទៅនឹងហ្មងទៅមែនទេញោមហើយមុនលោកឆានហ្នឹងដើរប្រគេនលោកឲ្យគ្រប់តុកឲ្យប្រគេនឲ្យញឹមមកខ្ជិបហ្នឹងដើរឲ្យញឹមមកដូចនាងសាខាបើដូចនាងសាខាញោមកាតតឯងស្រួលអាហ្នឹងនៅដូចនាងសាខាញោមសប្បាយមកញោមហើយអ្នកដែលធ្វើបុណ្យសប្បាយផលមកវិញវាសប្បាយដូចគ្នាវារីករាយដូចគ្នាណាញោមតែបើអ្នកធ្វើបុណ្យមកកញ្ញោផលមកវិញកញ្ញោដូចគ្នាហ្នឹងវាអត់ស្រស់ថ្លៃទេញោមហ្នឹងចម្រើនពរញាតិញោមប៉ុណ្ណឹងស្ដាប់បានបានក៏អត់ទៅបានស្ដាប់បានតែមិនដឹងថាម៉េចតែទីប៉ុណ្ណឹងនេះញោមទុកព្រះអង្គមហាថែលោកទេទៅប្រហែលម៉ោងអីប្រហែលម៉ោងអូម៉ោង8លោហើយទីយូរពេកអីកម្មវិធីគេមិនថឹងនៅអាចារ្យរត់ភ្លើងជ័យនៅទីនោះជាស្រ័យញោមឲ្យម៉ោង8បាត់ហើយទេសនាព្រះអង្គគ្រូឡើងមុខកញ្ញូវហើយចាំខ្ញុំកណាទីប៉ុណ្ណឹងទីជាស្រ័យប៉ះពាល់សម្ដានទឹកប្រទេសព្រះអង្គចាស់គ្រូចៅតិការនៅទីនេះហើយលោកម្ចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានដើមបុណ្យបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ថ្ងៃនេះសូមអធិស្ឋានតាមកាលគួរផងសូមអនុមោទនីពោសូមអនុមោទនីនៅចំណែកនៃធម្មទានរបស់ប្រជាធិការវត្តភ្នំជីសូបានសម្ដែងអំពីសម្បទាដែលជាហេតុនាំឲ្យកើតទៅជាបន់ទៅបានអាត្មាបច្ចៈខាងដើមឲ្យថាការដែលអាចសម្រេចទៅជាបន់បានវាមិនមែនបានងាយងាយវាមិនមែនបានដោយស្រួលទេណាញោមណាវាត្រូវមានសម្បទាពាក្យថាសម្បទាមកអំពីសង្ឃបពបត្តិបត្យធាតអបច្ច័យអាអធិលឹងដែលប្រែថាដល់ព្រមប្រកបព្រមឬក៏មកដោយព្រមបានន័យថាវាមានអ្វីដែលជាហេតុជាខាងដើមនឹងមកព្រមគ្នាណាអញ្ចឹងបានជាប្រពន្ធជាអង្គម្ចាស់លោកឲ្យឈ្មោះទាំង4ហ្នឹងទី1កតេទី2ភោគៈទី3សទ្ធាទី4បដិគិហកៈគឺទាំង4ហ្នឹងតើព្រមគ្នាសម្រេចទៅបានបើខ្វះណាមួយវាទៅអត់កើតទេញោមញាតិញោមហើយកុំអាចប្រែប្រួលអាត្មាបច្ចៈគោលធម៌ហ្នឹងឲ្យយល់ចូលចិត្តបន្តិចសិនឧទាហរណ៍ដូចញោមស្លសម្លកកោអញ្ចឹងសម្លកកោវាត្រូវមានទឹកវាត្រូវមានប៊ីចេងវាត្រូវមានបាល់ត្រូវមានអង្ករលីងត្រូវមានបន្លែមានម្ហូបមិនអញ្ចឹងញោមឧទាហរណ៍ថាបើយើងខ្វះអំបិលក៏វាពិបាកក៏វាមិនឆ្ងាញ់ឬក៏មានអំបិលហើយខ្វះអង្ករលីងក៏ទៅអត់ឆ្ងាញ់វាអត់គ្រប់អញ្ចឹងឯ4ហ្នឹងដូចគ្នាមានតែ2អត់
ពីរមានតែ3អត់1ឬមានតែ1អត់3ក៏មិនអាចធ្វើទៀនទៅកើតដែរអញ្ចឹងឥឡូវអាត្មានឹងលើកទាំង4ហ្នឹងហើយមកដើម្បីចម្រើនពរដល់អស់លោកញោមញាតជាម្ចាស់បុណ្យនិងពុទ្ធបរិស័ទទាំងអស់ថាតើយើងមាន4ព្រមនឹងអត់ហើយ4ហ្នឹងមិនមែនគ្រប់ជាតិគ្រប់កំណើតរបស់យើងសត្វតែបានទេបាទទៅកើតនៅក្នុងកំណើតផ្សេងអបាយភូមិទៅកើតក្នុងអបាយភូមិទៅនរកទៅប្រាតអសុរកាយដេរឆាត4ហ្នឹងដឹងតែអត់សត្វទៅមកมันអាចធ្វើបំទៅបានមិនអាចឲ្យទៀនទៅកើតឬក៏ខុសលើសពីមនុស្សយើងទៅទៅកើតទេពតាទៅកើតព្រំកើតទេពតាក៏មិនមែនស្រួលក្នុងការធ្វើបំទេណាញោមថ្មីត្បិតតែកន្លែងហ្នឹងសោយផលបំមានសម្បត្តិទឹកជាងយើងមែនតើបើនិយាយពីអំណោយផលដើម្បីបានធ្វើបំគឺនៅមនុស្សយើងស្រួលជាងឋានព្រំក៏ចឹងចឹងហើយបានជាពពុទ្ធសัตว์ណាពពុទ្ធយើងកាលដែលលោកនៅជាពពុទ្ធសัตว์អស់អាយុអំពីមនុស្សទៅដោយកាលដែលព្រះអង្គកើតជាសមេធៈតបោះអស់អាយុពេលសមេធៈទៅទៅកើតនៅព្រំមលោកញោមដល់ទៅកើតនៅព្រំមលោកលោកពិចារណាខ្លួនឯងថាអាត្មាអញគឺជាពោធិសัตว์មកកើតព្រំមលោកនេះអាយុវែងអាយុរាប់ម៉ឺនកាត់ញោមចឹងលោកគិតថាអាយុវែងពេកមកកើតព្រំមលោកនេះហើយវែងអត់បានធ្វើបុណ្យអត់បានសន្សំបារមីអត់បានធ្វើទានព្រោះនៅព្រំមលោកមានសមណៈឯណាអត់ផងហ្នឹងញោមញោមអើយនៅព្រំមលោកអត់មានវត្តអារាមអត់មានអ្នកក្រីក្រសម្រាប់អ្នកមានសទ្ធាគេឲ្យទានទេអញ្ចឹងលោកក៏ថានៅព្រំមលោកនេះអាយុវែងពេកនាំឲ្យខកខាននៅក្នុងការកសាងសន្សំបារមីដើម្បីត្រាស់ជាពុទ្ធអញ្ចឹងព្រះអង្គក៏អធិដ្ឋានបជនរបស់ព្រះអង្គឲ្យអស់អាយុពីព្រំមកមកកើតមនុស្សវិញអ្នកដែលអាចអធិដ្ឋានអាយុខ្លួនឯងបានមានតែតួអង្គពពុរិស័ទប៉ុណ្ណោះអស់អាយុពីព្រំមកមកកើតមនុស្សគេណាឃើញមនុស្សស្រួលទេបាទចឹងព្រោះនៅក្នុងមនុស្សលោកយើងហ្នឹងមាននៅសម្បត្តិ4ទី1កតិសម្បត្តិដល់ព្រមដោយកំណើតក្នុងសម័យពុទ្ធកាលមានសត្វខ្លះជាកំណើតសត្វទេរឆានដូចជាស្វាដែលទៅបំរើព្រះអង្គបេះខ្មុំបាយព្រះអង្គគេញោមធ្លាប់ដឹងលើកាលព្រះអង្គទៅចាំព្រះវស្សានៅនឹងព្រៃសន្តវន្តហ៎នៅព្រៃបាលឡៃកាលនោះមានតម្រៃបំរើមួយមួយទេញោមដែលមានឧបនិស្ស័យចំពោះព្រះអង្គតែមួយមួយទេមិនទូទៅទាំងអស់ទេបើអស់អាយុទៅក៏បានទៅកើតនៅទេវលោកត្រឹមតែទេវលោកប៉ុណ្ណោះអត់អាចបានមគ្គផលណាមួយទេព្រោះអីជាកំណើតសត្វតេរឆានចេះទេតែបើនិយាយពីសម័យយើងបច្ចុប្បន្ននេះគ្មានកំណើតអីដែលប្រសើរពិសេសជាងកំណើតមនុស្សនឹងទេកំណើតមនុស្សនេះងាយស្រួលក្នុងការធ្វើបុណ្យមានវត្តមានអារាមមានភិក្ខុមានសាមណេរសម្រាប់យើងជ្រះថ្លាសម្រាប់យើងថ្វាយទានហើយអាចមានបាយមានទឹកសម្លៀកបំពាក់គ្រឿងភេសជ្ជៈថ្នាំសង្កូវកាយរោគផ្សេងផ្សេងព្រះអរិយបុគ្គលគ្រប់អង្គក៏ដូចជាពពុទ្ធសត្វគ្រប់ព្រះអង្គដែលលោកកសាងសន្សំបារមីដើម្បីត្រាស់ជាពពុទ្ធដើម្បីបាននៅអរហតផលញោមសិក្សាប្រវត្តិលោកពីជាតិមួយទៅជាតិមួយពីជាតិមួយទៅជាតិមួយតើលោកកសាងបារមីក្នុងកំណើតណាណាញោម
្នុងកំណើតណាក្នុងកំណើតមនុស្សហ្នឹងឯងយំអូចឹងយើងដូចគ្នាឱកាសញោមមិនថាញោមមិនថាអាត្មាមិនថាប្រកាសណាអង្គណាទេកើតមកជាមនុស្សនេះគឺជាសម្បត្តិមួយជាសម្បត្តិដែលបានដោយព្រមមួយអូសំបីទៅកើតនៅទេពតាក៏អត់មានវត្តអារាមធ្វើបុណ្យដែរមានត្រឹមព្រះសក្យមុនីចែកដីព្រះចលាមុនីចែកដីទៅថ្វាយបង្គំព្រះចង្គមកៅអីដើម្បីឲ្យចម្រើនបុណ្យកុសលឲ្យតាំងនៅក្នុងទេវលោកហ្នឹងតែប៉ុណ្្នឹងឯងតែចង់ដាក់បាតលោកងាយទេអញ្ចឹងហើយបានជាសម័យព្រះអង្គគង់នៅកាលនោះមានទេពតា500អង្គញោមទេពតា500អង្គយកអាហារទឹកមកពីទេវលោកមកដាក់បាតព្រះមហាកស្សបៈជាប្រកដីនិងជាបតីប្រចាំរបស់ព្រះមហាកស្សបៈក្រោយពីលោកចេញអំពីនិរោធសមាបត្តិមកគឺលោកតែងតែទៅបិណ្ឌបាតចំពោះផ្ទះអ្នកក្រព្រោះលោកយល់ថាអ្នកមានហើយអ្នកក្រដែលអាចធ្វើទានទៅបានណាគឺអ្នកក្រធ្វើទានបានអស់ចាជាងបាយមួយចានសឡមួយចានលះទៅបានដោយខ្លួនលះពីមាត់បង្រត់ពីកហើយដែលខ្លួនសັບចិត្តអត់តែចំពោះអ្នកមានទោះបីលះបង់ច្រើនប៉ុណ្ណាអាចំណែកដែលលះបង់ហ្នឹងក៏វាអត់ស្មើនឹងទ្រព្យសម្បត្តិដែលខ្លួននៅសល់ដែលខ្លួននៅមានដែរអញ្ចឹងលោកតែងតែឲ្យតម្លៃថាទឹកចិត្តនៃការលះបង់របស់អ្នកក្រនេះគឺខ្លាំងក្លាជាងហើយលោកតែងតែសង្គ្រោះទៅដល់អ្នកក្រអញ្ចឹងឲ្យបានដូចជាលាជទេវធីតាក៏ធ្វើបន់មួយលោកអ្នកបំរើរបស់សទ្ធិមួយទៀតយកបាយក្តាំងយកទៅដាក់បាតព្រះមហាកស្សបៈក៏សន្និក្រគឺព្រះមហាកស្សបៈនឹងលោកអនុគ្រោះទៅអ្នកក្រនឹងហ្មងដោយច្រើនហើយចេញពីនិរោធសមាបត្តិគឺលោកទៅផ្ទះអ្នកក្រព្រោះអីព្រោះអ្នកណាដែលធ្វើទានជាមួយនឹងព្រះរហន្តដែលទើបតែចេញអំពីនិរោធសមាបត្តិតែតែបាននៅសន្តិតិកផលគឺផលផ្ទាល់ផ្នែកផលបច្ចុប្បន្នអានេះញោមអស្ចារ្យអញ្ចឹងណាអូតែសម័យថ្ងៃមួយពពួកទេព្រា500នាក់កាន់អាហារទឹកពីទេវលោកមកណាញាតិញោមកាន់អាហារទឹកពីទេវលោកមកមក500អង្គម្នាក់មកថាម្នាក់មកថាមកឈរតម្រៀបជួរគ្នា500នាក់ដឹងថាព្រះមហាកស្សបៈចេញអំពីគុហារបស់លោកនៅជើងភ្នំកិច្ចកោតចុះទៅលោកដឹងតែមុនទៅតាមនឹងនាំគ្នាទៅចាំដាក់បាតទេព្តានៅឈរចាំដាក់បាតព្រះអង្គអត់បើកអត់បើកក្រោបាតញោមអត់បើកក្រោបាតអត់ឲ្យពួកទេព្តាទាំងអស់ហ្នឹងដាក់ទេព្តាទាំង500នាក់ហោះទៅវិញយំក្រុងកោតទុកបបាក់ចិត្តអត់បានធ្វើទៀនណាញោមគេគេកើតដល់ថ្នាក់ទេព្តាឲ្យគេនៅមកធ្វើទៀនទៀតណាព្រោះនៅទេវលោកហ្នឹងវាអត់មានបើសិននៅទេវលោកមានវត្តមែនអាត្មាឲ្យសក្រិកនំសូទៅនៅហ្នឹងហើយមិនឲ្យមកប្របាក់ដើរយកបលែដូងកគេអីចឹងទេខ្មាស់គេណាស់មិនថ្លៃធ្នូណាញោមខ្មាស់គេណាញោមអូសង្វត្តគេស្រងទឹកវត្តគេឆាន់វត្តគេព្រលឹមឡើងបបោប្រើចុងភៅបោះវត្តគេខ្មាស់គេណាស់អត់មានថ្លៃស្នោទេបើមានមែនឲ្យលោកទៅបាត់ហើយមិនឲ្យនៅទេឲ្យនៅឲ្យអាម៉ាស់មុខចឹងទេណា
បិណ្ឌអត់មានបានទេព្រះនឹងគេចោះមកដល់អត់បានធ្វើបុណ្យញោមទៅយមរៀបរាប់ប្រាប់ព្រះអិនយមស្គាល់ព្រះអិនណាបាទព្រះអិនហ្នឹងគឺសហសនេតផងជាងបតិផងពនាមរបស់ព្រះអិននោះ7ចាំមានពេលចាំទេសពីរឿងពនាមហើយនឹងវត្តបត្ររបស់ព្រះអិនហ្នឹងឲ្យស្ដាប់ប៉ុន្តែព្រះអិនញោមព្រះអិនហ្នឹងលោកសួរថាទេពធីតាទាំងអស់គ្នាហ្នឹងមានហេតុផលអីបាទមិនសប្បាយចិត្តហ្នឹងថាបបិទ្ធព្រះអង្គខ្ញុំម្ចាស់ចោះទៅឋានដីយកអាហារទឹកពីទេវលោកទៅទៅចាំដាក់បាតព្រះមហាកស្សបៈតែលោកមិនអនុគ្រោះសោះបានសកទេវរាជហ្នឹងព្រះអិនហ្នឹងថាតើអ្នកទាំងអស់គ្នាហ្នឹងទៅដោយអត្តភាពអ្វីបបិទ្ធព្រះអង្គខ្ញុំទៅដោយអត្តភាពជាទេពធីតាអូខុសហើយណែឯងទៅធ្វើអញ្ចឹងអត់បានទេចាំមើលយើងវិញណែចាំមើលយើងវិញព្រោះព្រះអិនហ្នឹងគឺដឹងប្រតិយរបស់ព្រះមហាកស្សបៈហ្នឹងថាព្រះមហាកស្សបៈអនុគ្រោះតែអ្នកក្រទេអញ្ចឹងព្រះអិនមកម្ដងមកជាមួយនឹងសុជាតាសុជាតាណាញោមនឹងបើរឿងប្រវត្តិសុជាតាហ្នឹងវែងបើមិនបាច់ឲ្យដឹងថាមកពីណាពីណាដែលបានទៅជាប្រពន្ធរបស់ព្រះអិនហ្នឹងមួយទៀតទេបើនាងសុជាតាទេធីតានឹងប្រហែល2អ្នកបោះពួយមកហ្មងម្នាក់បើអ្នកជាងចៃបៃគេថាបោះពួយមកពីលើមេឃលឿននោះលឿនខ្លាំងពេកកំតោដោលេខ520តោងចកូតបោតស្លាប់ចាក់ចន់ក្រែតលៈធៈសណ្ដៅដៃមកដល់ពាក់កដាលមើលទៅបែបមិនសូវខ្លាំងចាក់សាំងចោលបញ្ចូលមសុទ្ធលឿននោះលឿនក្រៃបំផុតដល់ត្រូវមសុទ្ធលឿនដល់អលព្រៃពងសម៉ាំងទាំងពីរអមចឹងជំនីសាយងឹតថ្ងៃចំនួនម៉ោង7ម៉ោង8ចុះកដាលព្រៃក្បែរមាត់ផ្លូវនឹងបើគេអ្នកជ្រៀងចៃទៅអញ្ចឹងតាមមមតំតាបថាវដៃអីអាត្មាលោកទេមិនថាអញ្ចឹងឯងគឺលោកយាងចុះមកពីជាមួយនឹងទេពធីតាហ្នឹងមកមិនមកជាអត្តភាពជាប្រអិនហើយនឹងជាទេពធីតាទេប្រែកលាធ្វើជាតាចាស់យាយចាស់និមិត្តជាខ្ទមមួយនឹងមាត់ផ្លូវអើក្បែរព្រៃហ្នឹងដូចក្រណាស់អញ្ចឹងហ៎ញោមបើដូចអារបៀបក្រនោះមហាក្រអានេះពីរថ្បដេកក្នុងព្រៃហ្នឹងណាក្រនោះក្រអាក្រក់អង្គក៏គ្មានមកតក់នោះបងក្រនោះក្រពេកអានៀបពីរអ្នកដេកទាំងប្រពន្ធដេកទាំងប្តីអាហ្នឹងសាក្រមែនតើណាធ្វើក្រអញ្ចឹងនិមិត្តនៅមុខផ្លូវដឹងថាព្រះមហាកស្សបៈលោកយាងតាមផ្លូវហ្នឹងហើយពីរអ្នកយាយហើយតាមួយនៅធ្វើមហូបនៅក្នុងមួយទៀតនៅក្រៅតាចាស់គេនៅក្រៅក្រាន់តែឃើញព្រះមហាកស្សបៈមុនមកចូលទៅថ្វាយអង្គមបបិទ្ធលោកម្ចាស់នឹងកលាខ្លួនធ្វើជាតាចាស់ញោមបបិទ្ធលោកម្ចាស់សូមលោកម្ចាស់អនុគ្រោះដល់ខ្ញុំជាអ្នកក្រផងព្រះមហាកស្សបៈក៏លោកមិនបានចូលឈានព្រះរហន្តតាមពិតបើលោកចូលឈានលោកដឹងតែលោកអាចដឹងទៅលោកចូលឈានណាញោមគំតាហីជាព្រះរហន្តហើយមិនក៏មិនដឹងថានឹងមនុស្សមែនតើក៏ប្រអិនប្រែកលាមែនទេតោះតែលោកចូលឈានបានអាចដឹងបានអញ្ចឹងលោកស្មាយាយចាស់អ្នកក្រធម្មតាអញ្ចឹងលោកគង់អញ្ចឹងក៏ទៅយកបាតលោកយកបាតព្រះមហាកស្សបៈអញ្ចឹងលោកអនុគ្រោះដល់អ្នកក្រញោមទៅយកបាតនឹងហើយចូលទៅផ្ទះចូលទៅផ្ទះយាយនៅខាងក្នុងក៏ជាប្រអិនជាអ្នកមានបំស្រាប់មានចាំបាច់ទៅឆ្លោឲ្យប្របាកណាជប់បានជាហាទឹក
ដាក់ក្នុងបាតក្របបាតកាន់មកវិញយកមកប្រគេនលោកមកប្រគេនព្រះមហាកស្សបៈព្រះមហាកស្សបៈទទួលបាតហើយឈ្ងុយចាហាទឹបវិញហូបបើឈ្ងុយសិស្សឈ្ងុយបានលោកចូលឈានមើលចំឧបាសកមិនមែនជាមនុស្សធម្មតាផងឧបាសកជាប្រអិនអានោះបបិទ្ធលោកម្ចាស់ខ្ញុំម្ចាស់គឺជាប្រអិននិងទេពធីតាសុជាតាហើយនេះសប្បាយចិត្តបានថ្វាយទៀនចំពោះព្រះមហាកស្សបៈដែលជាស្រែបន់ទើបចេញពីនិរោធសមាបត្តិតែប៉ុណ្ណឹងបានលោកបតោណែព្រះមហាកស្សបៈបតោទៀតណាមហារាជជាប្រអិនអ្នកបរិបូដោយបន់ហើយហេតុអីក៏មកតដើមបន់អ្នកក្រនេះញាតិញោមអើយលោកបតោថាអញ្ចឹងទៀតណាព្រោះអាត្មាដែលបិណ្ឌបាតនេះអាត្មាថ្ងៃនេះគឺទទួលចង្ហាន់តែមួយម្ចាស់តែម្នាក់សទ្ធាទេព្រោះអាត្មាទៅចេញពីរោគសមាបត្តិអញ្ចឹងអាត្មាថ្ងៃនេះអាត្មាចង់អនុគ្រោះដល់អ្នកក្រចុះហេតុដូចម្ដេចបានជាមហារាជមហាបពិត្រនេះមកតដើមបំអ្នកក្របានប្រអិនប្រាប់បពិត្រលោកម្ចាស់ខ្ញុំម្ចាស់ទាំងអស់គ្នារួមទាំងទេពធីតាដែលមកពីលើកមុន500អង្គហ្នឹងណាក៏សត្វតែជាអ្នកខ្វះដោយបំដែរហើយក៏ជាអ្នកសត្វតែត្រូវការដោយបំទាំងអស់ខ្ញុំម្ចាស់ទៅប្រែអត្តភាពជាមនុស្សមកបំពេញបំជាមួយលោកម្ចាស់ហោះចេញពីមនុស្សទៅក្នុងអត្តភាពជាទេវតាហើយនឹងជាប្រអិនទៅស្រែកពេញអាកាសខ្ញុំបើបន្លឺវាចាពេញអាកាសថាខ្លួនសប្បាយចិត្តរីករាយបានមកបំពេញបំដល់ស្រុកមនុស្សជាមួយនឹងព្រះមហាកស្សបៈនេះហ្នឹងញោមនេះតំណឹងពេលហ្នឹងគួរញោមជ្រាបថាសូម្បីតែគេជាទេពផ្ដាជាប្រអិនជាទេវបុត្រនៅឯទេវលោកហើយគេដឹងថាគេបានទៅកើតទីនោះដោយសារកម្លាំងបំបើអត់មានបំណាមិនអាចបានទេសូម្បីតែញ៉ាំងអត្តភាពញ៉ាំងកំណត់ឲ្យវាប្រព្រឹត្តទៅដោយសុខនៅក្នុងសម្បត្តិទាំង10ក៏ដោយសារបុណ្យដែរអញ្ចឹងយើងមកមនុស្សនេះកុំស្មានថាខ្លួនឯងហ្នឹងសម្បូរបុណ្យណាស់ណាញោមញោមអើយកុំស្មានថាខ្លួនឯងអឺបុណ្យច្រើនហើយបាស៊ីឆ្ងាញ់ដេកស្រួលមានផ្ទះល្អនៅហើយអត់ប្រឹងធ្វើបុណ្យទៀតកុំស្មានណាបុណ្យនៅតិចនេះនេះបើស្ទើបុណ្យជាហ្នឹងតិចគូបាត់តិចឯងអត់សម្បូរច្រើនទេឬក៏លើសគោមិនតិចទៅជាមនុស្សខ្វិនខ្វាក់ពីការពីរាស្គួតលីលាកោខ្លងអីសពគ្រប់នឹងអត់មានមកពីអីសុទ្ធតែខ្វះបុណ្យទាំងអស់ខ្ញុំញោមអើយអញ្ចឹងយើងមានបុណ្យប៉ុន្តែកុំអាចថាច្រើនប៉ុណ្ណឹងព្រះអង្គលោកទូលមានប្រៀនប្រដៅថាបុណ្យកុសលដែលធ្វើសូម្បីដោយច្រើនយ៉ាងណាក៏ដោយគួរក៏បីថានៅតិចតួចទេលើឯងញោមបកលអ្នកប្រាថ្នាបុណ្យទោះបីធ្វើបុណ្យច្រើនយ៉ាងណាក៏ដោយគួរក៏បីគិតថាបុណ្យនោះនៅតិចតួចតែចំពោះបាបវិញសូម្បីដល់តិចតួចត្រឹមតែសម្មោចចង្អាចង្រិតឬក៏តកែឬក៏កលាតក៏ដោយដែលយើងធ្លាប់ធ្វើបាបវាទោះបីតិចតួចយ៉ាងណាក៏ដោយត្រូវគិតថាវាច្រើនណាស់ឈប់ប្រព្រឹត្តខ្ញុំយល់ទេចំពោះបាបទោះបីដល់តិចតួចនេះកំអាងណាកំអាងថាតិចតួចណាចឹងបើយាយសិល5សិល8ខ្លះនាំគ្នាអត់ការងារធ្វើតែញ៉ាំប្រដាប់វាយមូសថ្ងៃសិលអង្គុយវាយលេង
អឺមិនអីទេមូសវាមកខាំអញចេះកវាត់ទៅអាប្រដាប់ដោតភ្លើងបញ្ចូលថ្មឲ្យចុចវាយមូសហ៎លូសុផេះផេះអឺបានហើយអាហ្នឹងឯងខាំអញហាត់អូឈ្ងុយហ្នឹងបាបក៏ឈ្ងុយដែររំដួលនេះក៏ប្រាប់ឲ្យយកបំទៅទេ